ជាប្រវត្តិអាកំបាំងទៀតឲ្យនិយាយទៀត ទុកចិត្តទៅពូទុកចិត្តចុះនេះជាឯកសារលាក់ទុក នេះនេះនេះខ្ញុំឃើញក្មួយនេះចង់ដឹងពេកខ្ញុំក៏និយាយប៉ុន្តែជួយព្រោះអានេះជួយអាយុជីវិតរបស់ខ្ញុំ មិនបញ្ហាទេពូ បាទតោះឡើយយើងបន្តទៅមុខទៀតអញ្ចឹងយើងអត់ដឹងទេក្មេងយើងក៏អត់ដឹងទេតើចាស់ចាស់ណា ចុះបើយើងខ្ញុំរៀនតាមប្រវត្តិសាស្ត្រមកតែគេ បាទហើយយើងមើលគាត់មើលរូបភាពឃើញទេដំរីនេះមួយវាមានភ្នែកវាមូលបាទហើយដំរីគេផ្សេងផ្សៀននេះបងទៅថតឲ្យហើយចាំបកឡើងវិញឃើញភ្នែកគេយ៉ាងម៉េចភ្នែកគេយ៉ាងម៉េចទេ ភ្នែកអីពាក់ដូចពាក់មួកអញ្ចឹង បាទបានបងត្រឡប់វិញខ្ញុំសួរគាត់គាត់នឹងយល់បានហើយឃើញដំរីបាទឃើញហើយឃើញឃើញឃើញភ្នែកដំរីនេះយ៉ាងម៉េចអញ្ចឹងយើងអាចដឹងថាដំរីនេះយ៉ាងម៉េច តម្រៃភ្នែកមូល ដំរីហ្នឹងភ្នែកវាខ្វាក់បាទអានោះភ្នែកគេភ្លឺគេមានប្រស្រីហើយណាគេមានអីអីឃើញទេបាទហើយហើយព្រមទទួលយកណាដំរីខ្វាក់ណា បាទ បាទដល់តម្រាក់តម្រាក់ហ្នឹងគេតម្រាក់ផ្សេងផ្សេងគេទៅត្បូងទាំងអស់អត់មានមកកើតទេមកកើតតែតម្រាក់ហ្នឹងមួយទេ OK អញ្ចឹងព្រះអង្គចង់និយាយថាតម្រៃខ្វាក់តម្រាក់ឈួតកូនទាំងពួងនគរពងវែងដែលស្គាល់ខុសត្រូវលែងស្គាល់ទាំងបុណ្យទាំងបាបទៀតផងបាទពីដើមឡើងខ្មែរយើងទុកសត្វគោទុកសត្វកង្កែបឬក៏ក្របីអីជាសត្វដែលមានប្រយោជន៍គោរពបូជាជាព្រះយើងមិនដែលហ៊ានស៊ីសាច់ព្រះអង្គទេដល់ពេលដល់ពេលវេលាហ្នឹងមនុស្សលោកហ្នឹងចាប់ផ្ដើមស៊ីសាច់ព្រះអង្គហើយយើងក៏ភ្លេចធាតុដើមរបស់ខ្លួនឯងគេប្រវល់មិនក៏ជាទៅណាបាទទំនីត្រូវត្រង់កន្លែងហ្នឹងបាទអាសប្ងៃហ្នឹងហើយបាទឥឡូវយើងបន្តមកទៀតអញ្ចឹងបងបានស្គាល់ហើយចម្ប៉ាមានសម្លៀកបំពាក់យ៉ាងម៉េចចិនយូណានមានសម្លៀកបំពាក់យ៉ាងម៉េចមិនអាចច្រឡំគ្នាបានទេបាទ ចុះត្រង់ណាសម្ព័ន្ធណាជាខ្មែរនិយាយតែ ខ្មែរនេះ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 សម្លៀកបំពាក់ខ្មែរនេះនេះខ្មែរដល់ចិនយូណានលោកមានគាត់មានពាក់មួកអីពីលើមួយទៀតតែស្លៀកពាក់អាអាហ្នឹងស្លៀកខ្មែរយើងដែរបាទដល់យួនវាស្លៀកពាក់អញ្ចឹង ប៉ុន្តែស្លៀកពាក់វាយួនវាចិនទៅមែនណា បាទតែសម័យនេះយើងអត់ហៅវាយួនទេយើងហៅចិនយូណាន ចិនយូណាន បាទស្លៀកពាក់ស្តៀងចិននេះគាត់មើលរូបភាពនេះឃើញទេនេះចិនយូណានណានេះស្លៀកពាក់បើសិនណាយគេមានស្លៀកពាក់អាវនេះអានេះគេហៅអាវក្រោះការពារឃើញទេបាទនេះគេនៅជាមួយខ្មែរហើយច្បាំងជាមួយចិនយូណានបាទ C'est la bataille entre les Yuan et puis les ឃើ Khmer. ញនៅឃើញឃើញឃើញហើយនេះនេះនេះនឹងហៅចម្ប៉ា នេះ អើដល់នេះនេះដែល អីក៏ស្លៀកពាក់ច្រៀងជាចិនវៀតណាម យេអីអានោះអាវហ្នឹងគេហៅអាវក្រោះហើយ អូចិនទាហ៊ានទាហ៊ានទាហ៊ានចម្ប៉ាទេនេះ បាទធានចម្ប៉ានៅជាមួយខ្មែរដល់ហើយច្បាំងជាមួយចិនយូណាន OK ខាងនេះបានពួកចិនណា ប៉ុន្តែពួកនេះតែកងទ័ពខ្មែរជំនួយ ហ្នឹង ណាណាតងកងតខ្មែរទៅជួយចម្ប៉ា L'armée Khmer puis l'armée Champa អូនេះហើយ la bataille contre les Yuan. ហ្នឹងហ្នឹងចិន ចិនវៀតណាម មិនចិនវៀតណាមទេចិនប៉េកាំងសងៃ អឺពាក់ព័ន្ធអីដែរ អើចិនក៏មកជួយបណ្ដេញចិនយូណានហ្នឹងចេញពីប្រទេសអឺចម្ប៉ាដែរព្រោះចិនហ្នឹង ចិន ស្អប់ ជាសម្ព័ន្ធមិត្តជាមួយ អើជាមួយខ្មែរក្នុងសម័យនោះព្រោះចិនយូណានហ្នឹងគឺជាចៅចៅរបស់ចិនចិនស្អប់ចិនយូណានហ្នឹងដែរ នេះទឹកនេះឯង ចាំបងនៅនេះទៅអត់ទេ បាទឥឡូវខ្ញុំនឹងនិយាយពីទំនាយមួយគេហៅការប្រវត្តិពេលព្រះបាទសូរ្យវរ្ម័នទី2រៀបសោយទីវង្គតព្រះអង្គបានផ្ដាំទុកហាមប្រាមមិនឲ្យស្ដេចសុខសង្គ្រាមខ្មែរអង្គណាម្នាក់លើកទ័ពទៅដណ្ដើមយកទឹកដីចម្ប៉ាត្រឡប់មកវិញទេបើអ្នកណាមកព្រមស្ដាប់ព្រះអង្គអ្នកនោះនឹងត្រូវទំនាយត្រង់ពាក្យថាក្អែកខ្មៅពំផ្លែលវាដាក់គ្រប់ស្រុកដំណតទៅមុខទើបដឹងខ្លួនមានន័យថាកាលណាយើងធ្វើសង្គ្រាមជាមួយចម្ប៉ាយើងនឹងត្រូវចាញ់មកវិញបាទឥឡូវយើងមកមើលរូបនេះទៅ ហើយចុងក្រោយមានគេធ្វើទេ នេះនេះនេះមានរូបឆ្លាក់ទុករួចស្រេចបាទតែគាត់គាត់គាត់មកខាងនេះមកនេះឃើញទេប្រពេចពំផ្លែលវាមនាក្អែកយកទៅរក្សាទុកហ្នឹងក្បួនទំនាយនេះខ្ញុំមិនអាចនិយាយបានព្រោះវាវែងជាកំណាបណាបាទគាត់យើងដឹងថាក្អែកពំផ្លែលវាដាក់គ្រប់ស្រុកយកទៅលាក់ទុកហ្នឹងណាតំណតទៅមុខទើបដឹងខ្លួន តាចាស់ស្រុកអបដៃ បាទអបដៃយំហ្នឹងណាបាទឥឡូវនឹងមើលរូបភាពខាងណ បងធ្លាប់លើពាក្យនឹងដែរ បាទអញ្ចឹងកាលណាមានស្ដេចខ្មែរណាមួយលើកទ័ពទៅធ្វើសង្គ្រាមនៅកខាងកើតរមែងតែងចាញ់ហើយផលអាក្រក់ដែលកើតកើតនឹងសម្រាប់ជាតិខ្មែរនេះនៅក្នុងរូបចម្លាក់នេះគេបានឆ្លាក់ប្រាថាយួនងាប់មួយខ្មែរងាប់មួយគំនរ OK. ឃើញទេពេលដែលយើងឃើញថាវៀតណាមហ្នឹងល្អល្អនៅពេលហ្នឹងមិនអញ្ចឹងណា អឺហឺ បាទដែលយើងយកទៅរក្សាទុកប៉ុន្តែដល់ពេលទីបញ្ចប់យួនងាប់តែមួយទេ អឺហឺ តែខ្មែរងាប់មួយកំ អូទំនីអីពុទ្ធនីគេទីទុក អើ ហ្នឹង ទំនាយត្រូវក្នុងសម័យខ្មែរក្រហម បាទដែលសម្លាប់ខ្មែរមួយកំណមួយកំណហ្នឹងអញ្ចឹងមុននឹងសម្លាប់ខ្មែរគេសម្លាប់វៀតណាមមុននឹងមួយអីអញ្ចឹងទៅ ទៅ ហើយគេចាក់ខ្មែរមកស្រុកហ្នឹងសម្លាប់ហើយ អញ្ចឹងសម័យឥឡូវហ្នឹងត្រូវដែរ ត្រូវត្រូវចាំសម័យប៉ុលពតណា ទេសម័យឥឡូវនេះ សម័យឥឡូវទៅដល់ខាងមុខទៀតបានត្រូវ អញ្ចឹង ពូនិយាយពីអាម៉ាត់ក្មួយនឹងបរិស័យសភៅនឹងថាខុសតែម្ដងក្មួយអឺបរជ័យប្រែថាម៉េច រាជ័យ ហ្នឹងហើយប្រែថាម៉េច តែថាការចោះចាញ់ ណហ្នឹងហើយដែលដែលពូចង់និយាយឥឡូវយើងញែកពាក្យហ្នឹងឲ្យដាច់ពីគ្នាបរៈប្រែថាពេលវេលាខាងមុខហើយជ័យប្រែមកថាជាជ័យជំនះអញ្ចឹងពាក្យហ្នឹងបបោកគ្នាត្រឹមត្រូវទៅគេហៅជ័យជំនះនៅពេលខាងមុខឬក៏ពេលទីបញ្ចប់យល់នៅมันអាចប្រែថាចាញ់បានទេអញ្ចឹងបើយើងដឹងកន្លែងហ្នឹងបានយើងយល់ថាសភៅទាំងអស់នោះបានសរសេររឿងរ៉ាវខុសដូចជាពាក្យហ្នឹងមិនខុសគ្នាឡើយ បៈប្រែថាពេលវេលាជ័យ អើ ថា ពេលខាងមុខ ពេលថាអឺបរៈហ្នឹងប្រែថាពេលខាងមុខវាអត់អាចទៅជាចាញ់កើតព្រោះបរៈបរៈហ្នឹងគេប្រែថាកាលខាងមុខឬក៏អនាគតទៅអនាគតទៅហើយដល់ជ័យជំនះវានៅតែជ័យជ័យទៅដែរវាមិនទៅកើតចាញ់ ពេលបល័យសំស្ក្រឹតគេតែងតែតែងតែប្រើពាក្យផ្ទុក បាទ ទៅវិញ បាទ ហ្នឹង បាទដល់ពេលភ្ជាប់គ្នាមកវាទៅជ័យជំនះខាងមុខមានន័យថាឥឡូវហ្នឹងមិនទាន់ឈ្នះទេដល់ខាងមុខទៅបានឈ្នះ ដូចជា អញ្ចឹងដល់ពេលមកប្រែពាក្យរបស់គេខុស ឃើញទេ ហើយទៅបើវាសនាក្រោមមើលម្ដងទៀតនឹងភ្ញាក់ខ្លួនហើយដល់ពេលអញ្ចឹងប្រែពាក្យគេខុសមួយម៉ាត់អញ្ចឹងនៅនៃសេចក្តីទាំងអស់ហ្នឹងក៏អាចខុសបានដែរបាទនេះដល់គាត់មកដល់ហើយនេះបានដល់ត្រង់ពាក្យថាលោកលិចម្បែងដែរនេះកន្លែងដែលគាត់ចង់សួរ អ លោកលិចម្បែងដែរទេចាំមើលខ្ញុំចង់និយាយប្រាមនេះគឺជាអ្នកដែលប្រកបរបររកស៊ីដូចជប់ខ្យល់ជប់អីហ្នឹងពីដើមមានតាំងពីដើមមកកុកខ្យល់កុកអីហ្នឹងរបស់ខ្មែរក៏មានដែរអាជប់ហ្នឹងក៏យើងមានតាំងពីដើមដែរ បាទ នឹងបានខ្លាយទៅជានិមឺនមុខមន្ត្រី បាទហើយអ្នកលេងល្បែងភ្នាល់ហ្នឹងក៏បានខ្លាយទៅជានិមឺនមុខមន្ត្រីដែរដល់អ្នកលេងជួលមាន់ហ្នឹងក៏បានខ្លាយទៅជានិមឺនមុខមន្ត្រីដែរបាទដល់ស្ត្រីនេះបាទស្ត្រីស្រីបហ្នឹងឃើញតែគេមកសួរយកបានអីបានគេចេញមកអង្គុយណាបាទហ្នឹងក៏ខ្លាយទៅជាអ្នកជំទាវដល់អ្នកដែលតែកាប់ជ្រូកលក់នេះឬក៏អឺ លក់ជ្រូកលក់អីកាប់សាច់ជ្រូកហ្នឹងក៏ខ្លាយជានិមឺនមុខមន្ត្រីមើលរូបចម្លាក់សិននិមឺនមុខមន្ត្រីបាទព្រះអង្គលោកថានិមឺនមុខមន្ត្រីអឺដែលមានអឺលក្ខណៈល្ងងខ្លៅហ្នឹងបាទដឹកនាំប្រទេសហ្នឹងមិនសូវកើតទេកើតតែរឿងសបាយហ្នឹងមុនណាបាទជិះទូកជិះអីដើរលេងសបាយអញ្ចឹងបាទអត់មានវិណាមួយ C'est l'époque actuelle. បាទ Et comment tu peux, plus des milliers, des centaines d'années, des siècles avant, faire la prophétie, et puis ça se passe comme ça. Exactement. Mais où est le libre arbitre? Alors, si les humains changent à une période, comment tu peux déterminer déjà le futur au complet? C'est-à-dire que c'est vraiment une vie de pantin. ដល់ត្រង់កន្លែងហ្នឹងទំនាយទាយត្រូវថាយើងទៅជាប្រទេសអាណានិគមរបស់គេហើយព្រះអង្គបានឆ្លាក់រូបភាពនេះឲ្យយើងបានដឹងទៀតថាជាចិនយូណានអញ្ចឹងត្រូវចំសពថ្ងៃនេះណាដែលយើងជាអាណានិគមរបស់ចិនយូណានបាទពេលដែលយើងទៅជាអាណានិគមរបស់ចិនយូណានទំនាយទាយត្រូវត្រង់ពាក្យថាបាទលំអោនហងសត្រានេះអឺជារូបហង្សហើយលំអោនហង្សត្រាទីត្រូវត្រង់ថាចិនយូណានហ្នឹងពេលបានទៅជាអាណានិគមរបស់ខ្មែរវាបានយកស្ដេចខ្មែរជាឈ្នន់រួចហើយមិនឲ្យពលរដ្ឋខ្មែរគោរពស្ដេចខ្មែរទេគេនិយាយត្រូវណាស់កន្លែងហ្នឹងណាក្នុងសម័យហ្នឹងហ្នឹងហើយគេហៅលំអោនហង្សត្រាមានន័យថាគេទុកស្ដេចយើងហ្នឹងអាជាឈ្នន់របស់គេហើយគេអត់ឲ្យពលរដ្ឋខ្មែរយើងគោរពស្ដេចគេស្ដេចយើងទេឲ្យគោរពគេវិញប្រទេសខ្មែររុងរឿង បាទនេះមើលរូបចម្លាក់អ่าព្រះអង្គលោកបានទូទាយទៅថាក្នុងពេលដែលយើងកើតអាណានិគមរបស់គេហ្នឹងអ่าពលរដ្ឋខ្មែរមួយចំនួនមិនព្រមធ្វើអាណានិគមក៏ក្រោកឡើងធ្វើសឹកសង្គ្រាមតបតបាទតែមិនបានសម្រេចទេអង្គផ្ដាំទៅថាមិនបានឈ្នះគេទេនេះចាំមើលខ្ញុំនិយាយពាក្យថាឃ្លោកលិចឃ្លោកលិចហ្នឹងគឺយើងឃើញសម្ភារបំពាក់មានមានមមមព្រះអង្គលោកត្រូវជាមេដឹកនាំឯងវិស័យនោះណា បាទ ដល់ពេលលោកខ្លាយទៅជាធ្លាក់ខ្លួនក្រីក្រហ្នឹងមកជួងសាច់អាំងលក់វិញហើយលោកក៏មកខ្លាយទៅជាអ្នកកាប់ជ្រូកលក់វិញឃើញទេបាទខ្លាយជាអ្នកដាំបាយលក់ធ្វើនំនេះនំជៀលធ្វើនំជៀលលក់ហើយបានហោហាយមកទៀតមកបានខ្លាយទៅជាជាងដំដែកឃើញនេះដំដែកដំអីបាទជាងសំណង់បាទអញ្ចឹងប្រវត្តិនៅក្នុងហ្នឹងចង់និយាយប្រាប់យើងថា អ្នកដែលចេះដឹងទាំងបាម៉ានក៏ខ្លាយទៅជា អ្នកបំរើគេ សំថ្ងៃហ្នឹង បាទ អ ហើយទំនាយទាយថាពេលនោះខ្មែរនិងខ្មែរច្បាំងគ្នាឯងនេះឃើញទេអញ្ចឹងដំបូងថាច្បាំងជាមួយបរទេសហើយដល់ក្រោយមកខ្មែរនិងខ្មែរច្បាំងគ្នាឯងឃើញគេរូបខ្មែរទាំងអស់ ហ្នឹងពេលពេលវេលាណាពេលវេលាដែល ពេល ឆ្នាំ វេលាប្រហែល ឆ្នាំមុនហ្នឹង បាទថ្មីថ្មីហ្នឹងហ្នឹងហើយខ្មែរខ្មែរច្បាំងគ្នាឯងបាទក្នុងដំណើរការហ្នឹងដល់ដំណើរការកន្លែងដែលខ្មែរនិងខ្មែរឆ្លោះគ្នាហ្នឹងខ្មែរយើងទាយទុកថាត្រូវត្រង់ពាក្យមួយចម្អិនកំពឹស ចុចឆ្អិនកំពឹស បាទឆ្លោះគ្នាភ្លាមអញ្ចឹងទៅក៏លែងឆ្លោះគ្នាវិញណា អាហា ផ្លែតផ្លែតណា